បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាមួយថ្ងៃនេះមានការទំនេរជាម្នាក់ឯងបាទទាត់បាននៅកណ្ដាលវាលស្រែដែលយើងធ្វើតារាងបាល់ប៉ុន្តែដោយសារតែស្មៅវាមិនទាន់ដុះដុះតែស្រូវឥឡូវយើងអឺមកសាកល្បងទាត់អឺឆឡែងពេលនឹងទីម្នាក់ឯងអញ្ចឹងណាហើយការទាត់របស់យើងគឺមានចម្ងាយឆ្ងាយមែនទែនចាប់ពី10ម៉ែត្ររហូតដល់50ម៉ែត្រហើយឥឡូវយើងកំពុងតែសុទ្ធ free kick សមជើងសាក់មើលសិនតែចូលនឹងអត់ទេហើយយើងបន្តិចទៀតយើងទៅដល់ការសុទ្ធអឺពេលនឹងទីម្នាក់ឯងបាទឥឡូវនេះ5ម៉ែត្របាទជោគជ័យ5ម៉ែត្របាទឥឡូវ10ម៉ែត្រក៏ជោគជ័យដែរឥឡូវ20ម៉ែត្របាទជោគជ័យឥឡូវនេះ30ម៉ែត្រក៏ជោគជ័យដែរឥឡូវនេះ40ម៉ែត្រ40ម៉ែត្រតែជោគជ័យអត់បាទកោងមែនតើបាទវ៉ាវចូល40ម៉ែត្រគឺ OK ឥឡូវ50ម៉ែត្របាទ50ម៉ែត្របាទអីជោគជ័យបាទជោគជ័យកន្លែងនេះបាទបាទក្មេងៗហូរព្រាតបាទជោគជ័យហើយឥឡូវនេះចាប់ដើម60ម៉ែត្រដែរបាទគឺអត់ជោគជ័យទេបាទគឺឆ្ងាយពេកគឺតអត់ដល់ ឥឡូវសាកល្បងលើកទី2បាទអូ impossible មែនតើបាទគឺឆ្ងាយមែនតើគឺអត់អាចជោគជ័យបានហើយគឺ Impossible. យើងមិនអាចជោគជ័យដល់ចំណុចហ្នឹងឯងបាទ